សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូមេរៀនរបស់យើងជាបន្តទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការប្រើប្រាស់ Bing AI ឲ្យគាត់ជួយបកស្រាយពន្យល់អំពីប្រធានបទអ្វីមួយដែលស្មុគស្មាញឲ្យคล้ายមកជាប្រធានបទមួយដែលងាយស្រួលយល់ដូច្នេះចង់ដឹងថាតើ Bing AI គាត់មានសមត្ថភាពក្នុងការដែលគាត់បំលែងពីប្រធានបទស្មុគស្មាញឲ្យត្រឡប់មកជាប្រធានបទមួយសាមញ្ញដែលយើងស្រួលយល់បានដោយកម្រិតណានោះសូមបានចូលទៅតាមដានខ្លឹមសារនៃមេរៀនជាមួយនឹងខ្ញុំតែម្ដងឥឡូវនេះខ្ញុំសូមចូលទៅកាន់ Bing តែម្ដងហើយខ្ញុំបានត្រៀមរៀបចំនៅគំរូឧទាហរណ៍មួយចំនួនដើម្បីនឹងយើងប្រើប្រាស់ទៅលើ Bing តេស្តទៅលើសមត្ថភាពរបស់ Bing ថាតើ Bing មានសមត្ថភាពក្នុងការដែលគាត់អាចពន្យល់បកស្រាយពីប្រធានបទស្មុគស្មាញផ្សេងៗហ្នឹងឲ្យคล้ายមកជាប្រធានបទមួយដែលសាមញ្ញងាយស្រួលយល់ដោយរបៀបណាឥឡូវនេះនៅក្នុងនេះខ្ញុំមាន from មួយដែលខ្ញុំអាចនឹងប្រើ from នេះដើម្បីឲ្យ Bing គាត់ជួយពន្យល់យើងនៅក្នុង from នេះគឺខ្ញុំបានសរសេរថា explain ឲ្យគាត់ពន្យល់បន្ទាប់មកយើងដាក់ topic នេះគឺជាប្រធានបទអ្វីមួយដែលបងប្អូនគិតថាប្រធានបទនោះគឺជាប្រធានបទដែលស្មុគស្មាញពិបាកយល់អញ្ចឹងបងប្អូនសរសេរប្រធានបទនោះមកចូលនៅកន្លែង topic នេះហើយបន្ទាប់មកបងប្អូនដាក់ពាក្យដដែលនេះចូលតែម្ដងគឺ in a simple and easy terms that any beginner can understand នេះហើយគឺជាទម្រង់គំរូនៃ from ដែលខ្ញុំនឹងប្រើប្រាស់ឲ្យ Bing គាត់ធ្វើការបកស្រាយនៅប្រធានបទស្មុគស្មាញឲ្យคล้ายមកជាប្រធានបទមួយដែលងាយស្រួលយល់ឥឡូវនេះខ្ញុំសូមចូលទៅកាន់ឧទាហរណ៍ទី1តែម្ដងឧទាហរណ៍ទី1របស់ខ្ញុំគឺខ្ញុំបានសរសេរថា explain about the universe in a simple and easy terms that any beginner can understand ឲ្យគាត់ពន្យល់អំពី universe មានន័យថាសកលលោកទាំងមូលនៅក្នុងរបៀបមួយដែលសាមញ្ញហើយស្រួលយល់ដែលមនុស្សកម្រិតស្រាលហ្នឹងគាត់អាចយល់បានអញ្ចឹងណាបាទដូច្នេះខ្ញុំសូម copy from នេះទៅតែម្ដងបន្ទាប់មកខ្ញុំសូមយកមក paste ដាក់មកចូលនៅក្នុង Bing AI របស់យើងដើម្បីឲ្យគាត់ធ្វើការបង្កើតនៅការពន្យល់បកស្រាយឲ្យយើងតែម្ដងឥឡូវខ្ញុំសូម paste បន្ទាប់មកខ្ញុំចុច enter នៅពេលនេះសូមបងប្អូនរងចាំបន្តិចជាមួយខ្ញុំដើម្បីនឹងទទួលនៅលទ្ធផលអំពី Bing ទាំងអស់គ្នានៅពេលនេះ Bing គាត់បានបញ្ចប់ក្នុងការដែលគាត់សរសេរនៅការបកស្រាយតាក់ទងជាមួយនឹង universe គេហៅថាសកលលោកទាំងមូលនេះគឺគាត់បានបញ្ចប់ទៅហើយគឺគាត់បានសរសេរក្នុងរបៀបមួយដែលសាមញ្ញដែលយើងអាចនឹងយល់ស្រួលតាមពិតទៅបើយើងនិយាយអំពី universe គឺពិតជាពិបាកយល់មែនទែនដោយសារវាសកលលោកធំហួសលើសពីការដែលយើងគិតពីការដែលយើងស្មានដល់ប៉ុន្តែយើងអាចប្រើ Bing ឲ្យគាត់ធ្វើការសង្ខេបឲ្យគាត់ចងក្រងជាពាក្យពេចន៍មួយដែលសាមញ្ញហើយយើងងាយស្រួលយល់ផងដែរដូច្នេះនៅទីនេះគឺបងប្អូនបានមើលឃើញស្រាប់ហើយគឺនេះហើយគឺជារបៀបដែល Bing គាត់បានសរសេរឡើងគាត់ព្យាយាមចងក្រងហើយព្យាយាមសង្ខេបឲ្យនៅក្នុងលក្ខណៈមួយដែលខ្លីហើយសាមញ្ញបងប្អូនអាចយល់បានបងប្អូននៅកម្រិតល្មមគឺគាត់អានទៅក៏គាត់អាចយល់បានដែរតាក់ទងជាមួយនឹង universe នេះឯងឥឡូវនេះខ្ញុំសូមចូលទៅកាន់ឧទាហរណ៍ទី2តែម្ដងខ្ញុំនឹងឲ្យគាត់និយាយអំពីប្រធានបទមួយទៀតដែលនិយាយអំពី explain about system and in human body អញ្ចឹងខ្ញុំឲ្យគាត់ពន្យល់អំពីប្រព័ន្ធដែលមាននៅក្នុងរាងកាយរបស់មនុស្សយើងតើប្រព័ន្ធនៅក្នុងរាងកាយរបស់មនុស្សយើងនឹងមានអីខ្លះទៅអញ្ចឹងបើសិនតែយើងស្ដាប់អំពីលោកគ្រូពេទ្យដែលគាត់ពន្យល់អំពីប្រព័ន្ធនៃរាងកាយរបស់យើងគឺពិតជាមានភាពស្មុគស្មាញណាស់ដោយសារតែរាងកាយរបស់យើងនេះគឺមានប្រព័ន្ធបណ្ដាញច្រើនមែនទែនដូច្នេះហើយយើងចង់ឲ្យ Bing គាត់ធ្វើការបង្កើតនៅការសម្រាយឬក៏សង្ខេបនៅអត្ថន័យថាប្រព័ន្ធនៅក្នុងរាងកាយរបស់យើងនឹងមានអីខ្លះឲ្យគាត់សង្ខេបហើយឲ្យគាត់ធ្វើការពន្យល់នៅក្នុងរបៀបមួយដែលងាយស្រួលសាមញ្ញដើម្បីនឹងឲ្យមនុស្សជាទូទៅគាត់អាចយល់បានអំពីប្រព័ន្ធនៃរាងកាយរបស់មនុស្សយើងឥឡូវនេះខ្ញុំសូម copy from នេះទៅតែម្ដងហើយបន្ទាប់មកខ្ញុំដាក់ចូល Bing ដើម្បីនឹងឲ្យ Bing គាត់ធ្វើការបង្កើតឲ្យយើងតែម្ដងដូច្នេះសូមបងប្អូនបានរងចាំជាមួយខ្ញុំបន្តិចទៀតដើម្បីនឹងរងចាំនៅចម្លើយដែល Bing គាត់នឹងផ្ដល់មកឲ្យយើងបាទនៅពេលនេះ Bing គាត់បានបញ្ចប់នៅការដែលគាត់សរសេរអត្ថបទមកឲ្យយើងហើយគឺតាក់ទងជាមួយនឹងគេហៅថាhuman system and human body
system in human body គឺគាត់បានសរសេររួចហើយគឺតាក់ទងជាមួយនឹងប្រព័ន្ធដែលមាននៅក្នុងរាងកាយរបស់មនុស្សយើងដូច្នេះយើងឃើញថាគាត់បានសរសេរមកដោយសង្ខេបខ្លីៗហើយនឹងក្នុងរបៀបមួយដែលសាមញ្ញឲ្យយើងងាយយល់ហើយគាត់បានបែងចែកជាចំណុចតូចៗនេះគឺគាត់មានបែងចែកចេញជា11ចំណុចសំខាន់ហើយយើងអាចមើលនៅក្នុងចំណុចនីមួយៗគឺមានអីខ្លះមានដូចជា skeletal system មានអីហោហាយយ៉ាងមកបងប្អូនសិតតែជាពាក្យពេទ្យដូច្នេះខ្ញុំសូមអធិស្ឋានពីបងប្អូនពាក្យបច្ចេកទេសពេទ្យគឺខ្ញុំមិនសូវចេះអានទេប៉ុន្តែបងប្អូនអាចមើលតាមនេះដោយខ្លួនឯងហើយបងប្អូនអាចនឹងស្វែងយល់បន្ថែមទៀតបានដោយខ្លួនឯងដែរនេះហើយគឺជាអ្វីដែលប៊ីងគាត់បានប្រមូលផ្ដុំចងក្រងព័ត៌មានទាំងអស់តាក់ទងជាមួយនឹងប្រព័ន្ធរាងកាយរបស់មនុស្សហើយគាត់យកមកពន្យល់យើងនៅក្នុងរបៀបមួយដែលសាមញ្ញដែលយើងអាចស្រួលយល់ផងដែរអូខេឥឡូវនេះខ្ញុំសូមចូលទៅកាន់ឧទាហរណ៍ចុងក្រោយតែម្ដងនៅពេលនេះខ្ញុំនឹងឲ្យប៊ីងគាត់ធ្វើការពន្យល់នៅប្រធានបទមួយទៀតតាក់ទងជាមួយនឹងថាតើកុំព្យូទ័រនេះវាធ្វើការយ៉ាងដូចម្ដេចកុំព្យូទ័រដែលបងប្អូនកំពុងតែប្រើប្រាស់ឬក៏ smartphone ដែលបងប្អូនកំពុងតែប្រើប្រាស់បងប្អូនគ្រាន់តែចុចពីខាងមុខគឺយើងគិតថាស្រួលប៉ុន្តែប្រសិនបើយើងគិតអំពីប្រព័ន្ធដំណើរការនៅផ្នែកខាងក្នុងគឺវាមានដំណើរការស្មុគស្មាញមែនទែនដូច្នេះខ្ញុំចង់ដឹងថាតើប្រព័ន្ធដំណើរការដ៏ស្មុគស្មាញនេះវាមានដំណើរការយ៉ាងដូចម្ដេចខ្លះសូមឲ្យបងប្អូនតាមដានជាមួយខ្ញុំជាបន្តទៀតចាំមើលថាតើប៊ីងគាត់មានសមត្ថភាពបន្តទៀតទេក្នុងការដែលពន្យល់នៅប្រធានបទដ៏ស្មុគស្មាញមួយនេះឲ្យយើងយល់ក្នុងរបៀបមួយដែលសាមញ្ញឥឡូវនេះខ្ញុំសូម copy បន្ទាប់មកខ្ញុំដាក់ចូលទៅកាន់ប៊ីងតែម្ដងដើម្បីនឹងឲ្យគាត់ធ្វើការពន្យល់យើងបន្តទៀតដូច្នេះសូមបងប្អូនរងចាំបន្តិចទៀតជាមួយខ្ញុំដើម្បីនឹងរងចាំទទួលនៅចម្លើយមកអំពីប៊ីងទាំងអស់គ្នាពេលនេះប៊ីងគាត់បានបញ្ចប់ក្នុងការដែលគាត់បានសរសេរនៅប្រធានបទនេះមួយមកឲ្យយើងហើយដូច្នេះយើងឃើញថាប៊ីងគឺពិតជាមានសមត្ថភាពល្អមែនទែនក្នុងការដែលគាត់សរសេរអត្ថបទផ្សេងតាំងពីអត្ថបទទី1ទី2ទី3រហូតមកដល់ពេលនេះគឺគាត់នៅតែមានសមត្ថភាពយ៉ាងល្អដែលយើងអាចទទួលយកបានប្រសិនជាបងប្អូនឲ្យចំណាយពេលមើលបន្តិចបងប្អូននឹងឃើញគាត់ពន្យល់អំពីដំណើរការនៃកុំព្យូទ័រតើកុំព្យូទ័រដំណើរការយ៉ាងដូចម្ដេចហើយមាន hardware យ៉ាងដូចម្ដេចមាន software យ៉ាងដូចម្ដេចហើយដំណើរការនោះគឺមានប្រព័ន្ធទំនាក់ទំនងគ្នាយ៉ាងដូចម្ដេចគឺបងប្អូនមើលបងប្អូននឹងអាចយល់ខ្លះអំពីអ្វីដែលគាត់បានពន្យល់នេះអូខេហ្នឹងហើយបងប្អូនទាំងអស់គ្នាចឹងខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងបានផ្ដល់ជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាក្នុងការដែលបងប្អូនទាំងអស់គ្នាប្រើប្រាស់ Bing AI ឲ្យគាត់ជួយពន្យល់បកស្រាយនៅប្រធានបទស្មុគស្មាញណាមួយឲ្យត្រឡប់មកជាប្រធានបទមួយដែលសាមញ្ញងាយស្រួលយល់នេះហើយគឺជាគោលបំណងសំខាន់ដែលខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងវីដេអូនេះដូច្នេះអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយមួយទៀតដែលខ្ញុំនឹងលើកយកនៅប្រធានបទថ្មីមួយទៀតមកចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជម្រាបលាហើយសូមព្រះយេស៊ូវគ្រីស្ទប្រទានពរ